USCDC បន្តពង្រឹងកិច្ចសហការជាមួយប្រទេសកម្ពុជាលើវិស័យសុខាភិបាលលោកស្រីវិជ្ជបណ្ឌិត Mandy Cohen នាយកមជ្ឈដ្ឋានគ្រប់គ្រងនៅបង្ការជំងឺរបស់សហរដ្ឋអាមេរិកឬហៅកាត់ថា USCDC បានបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងបន្តកិច្ចសហប្រតិបត្តិការនិងមជ្ឈបាយជាបន្តទៅមុខក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិកលើវិស័យសុខាភិបាលការលើកឡើងបែបនេះធ្វើឡើងក្នុងជំនួបពិភាក្សាការងាររវាង Download Knot App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបធ្វើឡើងក្នុងជំនួបពិភាក្សាការងាររវាងអាយុដំជុនសុនទ្រីរដ្ឋលេខាធិការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយលោកស្រីវិជ្ជបណ្ឌិត Mandy នៅទីស្តីការក្រសួងអាយុដំជុនសុនទ្រីបានបង្ហាញនៅការកោតសរសើរចំពោះការចូលរួមចំណែករបស់មជ្ឈដ្ឋានគ្រប់គ្រងនៅក្នុងការជំងឺរបស់សហរដ្ឋអាមេរិកដែលបានបង្កើតការិយាល័យរបស់ខ្លួននៅកម្ពុជាតាំងពីឆ្នាំ2020ដើម្បីពង្រឹងវិស័យសុខាភិបាលនិងប្រយុទ្ធប្រឆាំងនឹងមេរោគអេដស៍ជំងឺអេដស៍ជំងឺ COVID-19 និងជំងឺឆ្លងគ្រប់ប្រភេទអាយុដំរដ្ឋលេខាធិការក៏បានថ្លែងអំណរគុណដល់ USCDC ដែលបានផ្ដល់ជំនួយហិរញ្ញវត្ថុតាមរយៈក្រសួងសុខាភិបាលនិងបានសម្ដែងនៅសេចក្តីរីករាយចំពោះការកើនឡើងនៃកិច្ចសហប្រតិបត្តិការរវាងក្រសួងសុខាភិបាលនិងក្រុមហ៊ុន Pfizer អាយុដំជុនសុនទ្រីរដ្ឋលេខាធិការបានរំលឹកដោយការកោតសរសើរចំពោះ USAID ដែលបានប្រកាសនៅថវិកាចំនួន35លានដុល្លារអាមេរិកសម្រាប់ការលើកកម្ពស់គុណភាពនៃសកម្មភាពថែទាំសុខភាព2កាលពីខែវិច្ឆិកាក្នុងគោលដៅបន្តគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាដើម្បីលើកកម្ពស់សេវាសុខាភិបាលនានាអាយុដំជុនសុនទ្រីរដ្ឋលេខាធិការក៏បានអះអាងជូនគណៈប្រតិភូថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រៀមខ្លួនរួចជាស្រេចក្នុងការរៀបចំនិងជួយសម្របសម្រួលដល់ទំនាក់ទំនងការងាររវាងក្រសួងសុខាភិបាលកម្ពុជានិងមជ្ឈមណ្ឌលប្រយុទ្ធប្រឆាំងនឹងគ្រប់គ្រងជំងឺឆ្លងរបស់សហរដ្ឋអាមេរិក